ខ្ញុំបាទសូមជម្រាបសួរលោកកើតសរាយពីចម្ងាយបាទលោកបកាើទតជសម្ររាាបយប្សរហួែរលបបាងទឮហើយបាទលោកកើតសរាយការដែលយកញត្តិទៅដាក់ដល់ស្ថានទូតរុស្ស៊ីដែលជាប្រទេសមួយបើកសង្គ្រាមឈ្លានពានចូលប្រទេសអ៊ុយក្រែនបែបនេះហើយគេមិនទទួលយកញត្តិរបស់ខាងក្រមខាងយុវជនដែលនាំគ្នាទៅដាក់ញត្តិហ្នឹងតើមានការភ្ញាក់ផ្អើលទេនៅពេលដែលគេមិនទទួលញត្តិនោះបាទបាទជាដំបូងខ្ញុំជម្រាបសួរដល់បងម្ដងទៀតហើយជម្រាបសួរដល់ជនរួមជាតិគ្រប់គ្នាចំពោះការដាក់ញត្តិនៅពេលដែលស្ថានទូតរុស្ស៊ីគេអត់ទទួលញត្តិនេះសម្រាប់ខ្ញុំក៏មានការភ្ញាក់ផ្អើលខ្លះដែរពីព្រោះវាអាចឆ្លុះបញ្ចាំងពីចេតនាពីរបស់រុស្ស៊ីទីមួយគាត់ដូចជាមិនសូវចាប់អារម្មណ៍នឹងឲ្យតម្លៃដោយគាត់ថាយើងទៅនោះវាតិចហើយមានគ្នានឹងតិចតួចអញ្ចឹងណាហើយចំណុចទី2គាត់ប្រហែលជាមិនមានឆន្ទៈគ្រប់គ្រាន់នៅក្នុងការបញ្ឈប់សង្គ្រាមឈ្លានពានទៅលើប្រទេសអ៊ុយក្រែននោះទេដូច្នេះគាត់ពិបាកក្នុងការដាក់ញត្តិទទួលនៅញត្តិយើងបាត់ទៅទូញត្តិយើងវាជាប្រភេទញត្តិដែលมันមានទម្ងន់អីយ៉ាងណាក៏ដោយក៏ជាការសម្ដែងអារម្មណ៍ក្នុងនាមមនុស្សជាតិដែលកើតលើទឹកដីលើពិភពលោកតែមួយហើយជាមនុស្សតែមួយយើងសម្ដែងក្តីស្រឡាញ់ណាដល់អាសូរទៅដល់ប្រជាជាតិអ៊ុយក្រែននិងប្រជាជាតិរុស្ស៊ីបាទលោកកាត់សរាយតកតងនឹងញត្តិនេះដែរគឺរុស្ស៊ីចូលឈ្លានពានប្រទេសអ៊ុយក្រែនជាង1ខែទៅហើយមកដល់ពេលនេះគឺទ័ពរបស់រុស្ស៊ីហ្នឹងក៏បានដកច្រើនដែរពីតំបន់ទីក្រុងឃីវដែលជារដ្ឋធានីនៃប្រទេសអ៊ុយក្រែនដោយសារតែវាយមិនបែកកម្លាំងទ័ពពីអ៊ុយក្រែនហ្នឹងក៏សម្បើមតបមកវិញធ្វើឲ្យទ័ពរុស្ស៊ីហ្នឹងរងរបួសនិងស្លាប់ជាច្រើនហើយក៏អាចនឹងបង្ខំចិត្តឲ្យខាងទ័ពរុស្ស៊ីហ្នឹងដកទៅចេញពីតំបន់ទីក្រុងឃីវប៉ុន្តែមិនបានចាកចេញពីទឹកដីអ៊ុយក្រែនទេទៅផ្ដុំគ្នាតំបន់ Donbas ហ្នឹងដែលអាចថាគេជឿថានឹងពួកគាត់រៀបចំទ័ពឡើងវិញដើម្បីវាយបកមកអ៊ុយក្រែនសាថ្មីក៏ប៉ុន្តែជាង30ថ្ងៃទៅហើយទើបខាងក្រុមយុវជនយកញត្តិដាក់នៅពេលនេះហេតុអីបានពេលនេះអឺជាការពិតទៅយើងមើលឃើញថាសង្គ្រាមនៅអ៊ុយក្រែនវាអាចនឹងក្លាយទៅជាសង្គ្រាមយូរអង្វែងវាអាចនឹងក្លាយទៅជាសង្គ្រាមរ៉ាំរ៉ៃអានឹងជាចំណុច1ជាចំណុច2អឺដោយសារយើងមើលឃើញថាក្នុងអំឡុងនៃការធ្វើសង្គ្រាមនេះក៏វិជាអត្តពលនៃផលប៉ះពាល់កាន់តែខ្លាំងទៅខ្លាំងទៅដល់ការរស់នៅមិនតែប្រជាជាតិអ៊ុយក្រែនប្រជាជនរុស្ស៊ីឬក៏ប្រជាជនលើពិភពលោកទេសម្បីប្រជាជាតិខ្មែរហ្នឹងក៏ប៉ះពាល់តំណែងឡើងថ្លៃអីមួយពីរបីហ្នឹងដែរចំណុចទី3យើងមើលឃើញថាស្ថិរភាពនិងសន្តិភាពសកលហ្នឹងគឺកំពុងតែប្រេះស្រាំកំពុងតែប្រេះស្រាំដោយសារតែសង្គ្រាមនៅអ៊ុយក្រែនដែលរុស្ស៊ីកំពុងតែឈ្លានពាននេះតែប្រសិនបើជាសំណាងអាក្រក់ទៅការវិវត្តនៃសង្គ្រាមវាចាប់ផ្ដើមវិវត្តលែងទៅជាសង្គ្រាមតំបន់វាទៅជាសង្គ្រាមបែបអន្តរជាតិនឹងក៏យើងសបារម្ភថាវានឹងអាចមានអត្តពលកាន់តែអាក្រក់ទៅដូចនេះការមើលឃើញកត្តាទាំងអស់នោះហើយព្រមជាងកត្តាដែលខ្ញុំលើកឡើងពីខាងដើមចែកក្នុងនាមមនុស្សជាតិយើងអណិតអាសូរណាអណិតអាសូរហើយយើងចង់ឃើញប្រជាជាតិអ៊ុយក្រែននិងប្រជាជាតិរុស្ស៊ីអាចរស់នៅជួបជុំគ្រួសារបងប្អូនញញឹមដាក់គ្នាបានដូច្នេះបានយើងសម្រេចចិត្តនៅក្នុងការធ្វើនេះដើម្បីសម្ដែងពីសេចក្តីស្រឡាញ់និងការអណិតអាសូរបាទអរគុណលោកកាត់សរាយណាសំណួរចុងក្រោយរបស់ខ្ញុំគឺយើងឃើញថា
ការដែលដាក់ញត្តិនេះគឺប្រជាពលរដ្ឋកម្ពុជាក៏មិនខុសពីប្រជាពលរដ្ឋជាច្រើននៅលើពិភពលោកដែរដែលប្រឆាំងទៅនឹងសង្គ្រាមឈ្លានពាននៅប្រទេសអ៊ុយក្រែននេះក៏ប៉ុន្តែការដែលដាក់ញត្តិហ្នឹងគឺខាងទូតគេមិនទទួលយកញត្តិនេះទេជាការពិតគឺយើងឃើញរូបភាពនៃការមិនព្រមទទួលមិនមានមន្ត្រីណាចេញមកប្រាប់ថាមិនទទួលយ៉ាងណាទេប៉ុន្តែឥឡូវចង់ដឹងថាតើក្រមយុវជនហ្នឹងនឹងធ្វើអីទៀតទៅមុខទៀតដើម្បីបញ្ជាក់ចំហថាស្អប់សង្គ្រាមឈ្លានពានដែលអាចនឹងជះឥទ្ធិពលដល់ពិភពលោកនៅកម្ពុជានេះបាទបាទមកដល់ពេលនេះយើងមិនទាន់មានគំនិតថានឹងត្រូវបន្តយ៉ាងម៉េចទៀតនៅក្នុងការចូលរួមក្នុងការរិះសាចំហស្នើឲ្យរុស្ស៊ីបញ្ឈប់ការឈ្លានពានទៅលើប្រទេសអ៊ុយក្រែនយើងនឹងពិភាក្សាគ្នាតទៅមុខទៀតថាយើងអាចធ្វើអីបានតែទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំឆ្លៀតឱកាសនេះថាការដែលយើងយកចិត្តទុកដាក់ទៅលើវិជាបរិបទអ៊ុយក្រែននេះគឺក្នុងនាមមនុស្សជាតិប៉ុន្តែទោះយ៉ាងណាក៏យើងនៅតែយកចិត្តទុកដាក់លើរឿងនៅក្នុងប្រទេសរបស់យើងដែរដូចជារឿងកម្មករនាការដែលកំពុងតែទាមទារនៅក្នុងការងាររបស់ពួកគាត់ហើយដូចជាយុត្តិធម៌សង្គមរួមទៅខ្ញុំដែរក៏កំពុងរួមភាពអយុត្តិធម៌សង្គមទាំងអស់នេះក៏កំពុងខ្លាយទៅជាការងារដែលពួកយើងនឹងធ្វើវាប៉ុន្តែទោះយ៉ាងណាក្តីយើងក៏ឆ្លៀតឱកាសនេះនៅក្នុងការចែករំលែកក្តីស្រឡាញ់និងសម្ដែងការព្រួយបារម្ភហើយទៅមុខទៀតយើងនឹងសិក្សាថាតើយើងនឹងអាចធ្វើអ្វីបានសម្រាប់ទៅប្រជាជាតិអ៊ុយក្រែនសូរុជាប្រជាជាតិរបស់រុស្ស៊ីប៉ុន្តែក៏សូមឲ្យយកចិត្តទុកដាក់ក្នុងរឿងកិច្ចការងារនៅក្នុងប្រទេសរបស់យើងផងដែរបាទបាទអរគុណលោកកាសរាយណាស់លោកនាងលោកកាសរាយធ្លាប់ជាប្រសង់សកម្មនៅក្នុងកិច្ចការសង្គមហើយធ្លាប់ជាប់ពន្ធនាគារដោយរដ្ឋាភិបាលចាប់លោកដាក់ពន្ធនាគារដោយសារតែរឿងបញ្ហាឈឺឆ្អែលក្នុងកិច្ចការសង្គមនឹងដែរហើយក្រោយមកលោកកាសរាយក៏បានតាំងចិត្តថានឹងធ្វើការតស៊ូមតិដើម្បីយុត្តិធម៌សង្គមរហូតបដិញ្ញាមិនពាក់ស្បែកជើងទៀតផងហើយឥឡូវនេះឃើញថាលោកកាសរាយនៅតែមិនពាក់ស្បែកជើងហើយនឹងចូលរួមកិច្ចការបន្តយើងនៅមានរឿងច្រើនទៀតដែលនឹងសម្ភារលោកកាត់សរាយតកតងនឹងសកម្មភាពសង្គមបន្តទៅទៀតតែពេលនេះខ្ញុំបាទសូមជម្រាបលាលោកកាត់សរាយសិនហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតបាទសូមអរគុណ